ជាតុសរេចជនច िती មេត្រីប្រធានាធិបតីអាមេរិកលោកចូបៃដិនក៏នឹងមានផែនការនឹងការជួបជាមួយនឹងមេដឹកនាំអង្គការ NATO នៅទីក្រុង Brussels <laughs> ដើម្បីពិភាក្សាពាក់ព័ន្ធទៅនឹងបញ្ហាសង្គ្រាមរវាងរុស្ស៊ីនឹងអ៊ុយក្រែននេះបើតាមកាយជាងផ្សាយដឹកទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានជាងផ្សាយនៅថ្ងៃទី15ខែមីនាឆ្នាំ2022 ប្រធានាធិបតីអាមេរិកលោកโจបៃដិនត្រូវបានគេរំពឹងថានឹងធ្វើដំណើរទៅកាន់ទីក្រុងប្រូហ្សែលប្រទេសបេហ្សិកនៅសប្តាហ៍ក្រោយនេះដើម្បីជួបពិភាក្សាជាមួយមេដឹកនាំណាតូពាក់ព័ន្ធនឹងសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែននេះនឹងតាមកើតចេញផ្សាយដោយទីភ្នាក់ងារប៉ូដេមីរទ័រនៅថ្ងៃទី15ខែមីនាឆ្នាំ2022 ដើម្បីនឹងជាព័ត៌មានរយទើដោយប្អိုက်លើប្រភពដែលខ្លួនទទួលបានពីក្រមមន្ត្រីការទូតអាមេរិកនិងរបបបានដឹងទៅថាផែនការនៃជំនួបជាមួយមេដឹកនាំ NATO <coughs> របស់លោកចៅបៃដិនកំពុងស្ថិតនៅក្នុងដំណាក់ការសម្រាប់ចិត្តចុងក្រោយនៅឡើយហើយអាចនឹងមានការផ្លាប់ដូរក្រុមពេលវេលាដោយសារតែស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនប៉ុន្តែបើគ្មានអ្វីប្រែប្រួលទេលោកបៃដិននិងមេដឹកនាំ NATO អាចនឹងជួបគ្នានៅក្នុងទីក្រុង بروكس ែលនៅថ្ងៃទី23ខែមីនីនេះបន្ថែមពីលើនេះបើតាមការគ្រងតុកលោកបៃដិនក៏អាច នឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសប៉ូឡូញដែលជាសមាជិក NATO ផងដែរខណៈមានការប្រយុទ្ធបារម្ភកាន់តែខ្លាំងឡើងពីសន្តិសុខរបស់ប៉ូឡូញបន្ទាប់ពីរុស្ស៊ីបើកការវាយប្រហារតាមផ្លូវអាកាសលើមូលដ្ឋានតតអ៊ុក្រែនមួយកន្លែងដែលស្ថិតនៅចំងាយប្រហែលគីឡូម៉ែត្រប្រហែល20ដែនប៉ូឡូញកាពីចង់សព្វដាគំឡុងទៅដែលបាក់ជីវិតមនុស្ស35នាក់ក៏បញ្ជាក់ថាសង្គ្រាមនៅអ៊ុយក្រែនដែលបានឈានចូលដល់សប្តាហ៍ទី3បាននឹងកំពុងបង្កការប្រយុទ្ធបារម្ភយ៉ាងខ្លាំងដល់ប្រទេសជាសមាជិក NATO ដូចជាប៉ូឡូញជាដើម អ្វីខ្លាចអាចនឹងផ្ទុះជំនួសដោយផ្ផ្ទัวជាមួយរុស្ស៊ីលោក Biden ក៏បានអះអាងជាច្បាស់លึกដែលថាសារដ្ឋអាមេរិកនឹងមិនបញ្ជូនកងទ័ពទៅកាន់ប្រទេសអ៊ុយក្រែននោះទេប៉ុន្តែសន្យាថានឹងការពីដានដៃ NATO មិនឲ្យបាត់បង់សុំបីតែមួយចម្អមកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ